សួស្តីអ្នកទាំងអស់គ្នាជម្រាបសួរសូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញមកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំធ្វើ voiceover ទៅលើត្រីបដែលខ្ញុំតាមតមកដល់ស្រុកខ្មែរវិញថ្ងៃនេះខ្ញុំថតតាមទូរស័ព្ទដែរទេតែខ្ញុំនឹង voice ឲ្យអ្នកទាំងអស់គ្នាមើលមួយចំនួនដែលអ្នកដែលតាមដានខ្ញុំប្រហែលជាដឹងហើយថាខ្ញុំមាន business ដែរហើយក៏ជា dealer MSI អញ្ចឹងនៅប្រហែលថ្ងៃមុននេះគឺមានកម្មវិធីតាំងពិព័រណ៍កុំព្យូទ័រហើយនៅប្រទេសតៃវ៉ាន់ឬក៏កោះតៃវ៉ាន់ហ្នឹងតៃប៉េអឺគឺយើងបានទៅមួយក្រុមហ៊ុន MSI ហើយនេះគឺជាសកម្មភាពទាំងអស់ដែលខ្ញុំថតជាប់ទូរស័ព្ទហើយខ្ញុំយកមក voice over ហើយបើសិនជាចង់ឆែកកាដាកុំព្យូទ័រឆែកមើល laptop អីហ្នឹងទិញវា custom អីហ្នឹងគឺ link នៅខាងក្រោមឬក៏នៅក្នុង comment ទីគេ custom ចុះនេះគឺថ្ងៃទី1យើងធ្វើដំណើរចេញពីស្រុកខ្មែរទៅហើយយើងទៅដល់នោះប្រហែលជាម៉ោង5ល្ងាច5 6ល្ងាចហ្នឹងឯងគឺយើងធ្វើដំណើរភ្លាមទៅកាន់ hotel ហើយជីនេះគឺបបិសោថ្មីរបស់ខ្ញុំមួយដែរគឺខ្ញុំមកដែរទៅទេតៃវ៉ាន់លើកទី1ហើយថ្មីជ្រើងសម្រាប់ខ្ញុំមែនតែនហ្មងយើងធ្វើដំណើរទៅគឺមានខាងធួខាងក្រុមហ៊ុនធួគាត់ជួយគេថាសម្រួលយើងគឺជួល schedule ឲ្យយើងធ្វើ schedule យើងពីដើមដល់ចប់ហ្មងអញ្ចឹងត្រីបមួយនេះគឺមិនមែនតែការងារណាគឺយើងមានកុំព្យូទ័រយើងមានដើរលេងយើងមាន sightseeing យើងមាន activity ខ្លះដែរអញ្ចឹងបូកសរុបចូលមកគឺពិសេសមែនតែនសម្រាប់ចារាមែនតែយើងគាត់ទៅសុកគេមើលវ៉ាន់ឲ្យមកវិញណាអត់ទេគឺ full experience តែម្ដងចានេះគឺនៅលើឡានក្រុងហើយធ្វើដំណើរទៅកាន់ឧតាអញ្ចឹងយប់ទី1គេថាថ្ងៃទី1យប់ទី1ហ្នឹងគឺទៅដល់គឺ dinner ពេលល្ងាចសិនអ្នកទាំងអស់គ្នាចេញពីឧតាភ្លាមគឺទៅ dinner ហើយនេះគឺផ្លូវ highway គេហ្នឹងគឺខ្ពស់ហ៎3ជាន់អញ្ចឹងយើងអាចមើលទេសភាពទីក្រុងគេហ្នឹងពីលើឡានយើងបានដោយសារឡានយើងខ្ពស់ដែរនេះ dinner មកជប៉ុនបាទមាន DJ មានអីចឹងទៅគឺធម្មតាទេយើងជួបជុំមួយខាង MSI សុកគេចឹងទៅហើយបន្ទាប់ពីហ្នឹងមកក៏យើងហៅថាដើរ sightseeing តិចតួចមុននឹងយើងចូលមកគេងវិញហើយដូចខ្ញុំស្រឡាញ់គឺ night life គេគឺល្អមែនតើគឺយើងមានអារម្មណ៍សុខភាពគ្មានណាខ្វល់ពីយើងហើយក៏យកមានតែខ្វល់ពីគេដែរដើរមកសេរីចានេះគឺដើរធ្វើតាទៅអូតែវិញពេលយប់ហ្នឹងឯងហើយសម្រាប់ថ្ងៃទី2គឺថ្ងៃពិសេសឯងព្រលឹមឡើងគឺងើបមកខ្ញុំងើបមកបានដូចជាលឿនគូសំថ្ងៃទី2ហ្នឹងយើងជុំគ្នាទៅយើងរកអីហូបតិចតួច breakfast អីចឹងទៅណា coffee អញ្ចឹងពូស្កេតយូរថ្ងៃទី2គឺគេទុកពេលយើងសម្រាប់បានច្រើនថ្ងៃទី2ហ្នឹងគឺថ្ងៃដែលយើងត្រូវទៅចូលរួមកម្មវិធី Computex 2024ហ្នឹងដូចជាថ្ងៃ4តាមខ្ញុំចាំអាហ្នឹងថ្ងៃដែលយើងចូលរួមពួកខ្ញុំហោះទៅថ្ងៃ3ថ្ងៃ4វាស្មានថ្ងៃទី2ហើយព្រលឹមឡើងនេះគឺដើរទៅត្រេត្រតទៅយើងមើលផ្សារគេអញ្ចឹងអូតែដែលយើងគេហ្នឹងគឺព័ទ្ធជុំវិញហ្នឹងគឺមានហាងទូចទូច្រើនណាមានលក្ខណៈដូច market night market អញ្ចឹងណាអញ្ចឹងស្រុកគេគឺហាងមិនបើកព្រឹកព្រលឹមដូចយើងពេកទេម៉ោង9ម៉ោង10អីយោតាមប្រភេទហាងកម្រិតហាងហើយកន្លែងគឺកន្លែងគេថាកន្លែងថតរូបមានចំណីចំណុកច្រើនណានិយាយទៅយើងមកនេះអត់ខ្វះទេខ្វះលុយទេអញ្ចឹងយើងដើរទៅហើយថ្ងៃឡើងបន្តិចមិនយើងឡើងឡានយើងធ្វើដំណើរទៅកាន់កុំព្យូទ័រ2024ហើយសម្រាប់ខ្ញុំកុំព្យូទ័រគឺធ្លាប់ជាសបិនដែរពូកាមុនយើងតែងតែអង្គុយមើលតែ YouTube មើលតែគេ live អាគេហៅ keynote keyword គេហ្នឹងគេ keynote ដែលគេ live ឬក៏ content creator សុខគេធំធំដែលគេទៅទៅគេធ្វើវីដេអូគេ live ទៅយើងបានស្គាល់ផលិតផលថ្មីថ្មីតែឃើញតាមកញ្ចក់អេក្រង់ទេប៉ុន្តែឆ្នាំនេះគឺយើងបានតែឃើញផ្ទាល់ខ្ញុំបានឃើញផ្ទាល់ហើយយ៉ាពេលខ្ញុំបានតែឃើញផ្ទាល់អញ្ចឹងមិនដឹងថាសមត្ថភាពឬក៏ប្រទេសឬក៏គេថាកន្លែងដែលអាចផលិតនៅវិស័យវិទ្យាឬក៏រុញធ្វើអាវិស័យកុំព្យូទ័រនឹងវាទៅខ្ពស់គឺមានតៃវ៉ាន់ទេហើយនេះគឺយើងធ្វើដំណើរទៅ exhibition center នឹងឯងនោះគឺជាអគារ Taipei 101 101នឹងប្រហែលជាតំណាងឲ្យ101ជាន់មកទៅ101ណាអាហ្នឹងយើងទៅថ្ងៃក្រោយប្រហែលជាថ្ងៃដូចជាចិត្តមកមកមុនមួយថ្ងៃអាហ្នឹងមិនយើងឡើងទៅលើហ្នឹងណាអានេះយើងគាត់ជីកាត់ទេហើយខ្ញុំស្រឡាញ់ទេសភាពដូចថានេះដេសាយើងនៅលើអា highway 3ជាន់នឹងវាខ្ពស់ហើយអាឡានក្រុងនឹងវា2ជាន់ទៀតដល់ពេលយើងបានឃើញទេសភាពក្រុងស្អាតណា clean អ្នកនរអស់នេះអត់សូវមានសម្ញាមទេសម្ញាមគឺ
យាយជាក់ស្ដែងទៅតាមផ្លូវថាយើងជិះយើងកម្រឃើញតិចមែនតើផ្លូវគេស្អាតណាធុងសំរាមគេមានហើយប្រជាជនគេអត់បោះចោលញ៉ៃទេនេះផ្លាកកុំចិត្ត2024គឺយើងមកដល់ហើយហើយ exhibition center គេនឹងគឺសម្រាប់អ្នកចូលរួមកុំចិត្តនឹងគឺត្រូវ register មុនហើយខាងក្រុមការងារដែលគាត់រៀបចំធួរនេះគឺគាត់ឲ្យយើង register មុនហើយចឹងសម្រាប់អ្នកដែលចូលរួមពាក្យច្រើនគឺគាត់ register online ដូចសារចូលទៅដល់គេគ្រាន់តែ scan QR code ទេគេអត់ចាំបាច់ឈរ register គេហៅលក្ខណៈផ្ទាល់ខ្លួនឬក៏ផ្ទាល់នៅទីតាំងនោះហ្មងទេវាចំណាយពេលយូរអញ្ចឹងកម្មវិធីគេគឺចាប់ផ្ដើមថ្ងៃ4ហើយនឹងបញ្ចប់ដល់ថ្ងៃ7ថ្ងៃ7ថ្ងៃគេហៅវ៉ាន់អញ្ចឹងកុំយុតិចគេធ្វើតែប៉ុណ្្នឹងថ្ងៃទេហើយបើថាអ្នកចូលរួមគឺគ្រប់ប្រទេសអ្នកទាំងអស់គ្នាគ្រប់សន្តានគ្រប់គេថាមិនថា visitor ដូចពួកយើងដែលទៅនេះទេគឺពាក្យច្រើនមានខាង business ខាង government ខាងអីចឹងណាហើយទៅគឺធម្មតាទេគេចង់ check មើលថាតើរាល់ឆ្នាំមានអីខ្លះថ្មីអញ្ចឹងចូលមកដល់គឺយើងជំហានដំបូងយើងទៅ booth MSI ហើយ booth MSI គឺធំហើយក្រុមហ៊ុនធំៗនៅតៃវ៉ាន់ហ្នឹងគឺមានហ្នឹងឯង MSI ហើយជាកបៃស៊ូអញ្ចឹងទៅប៉ុន្តែយើងចូលដំបូងគេគឺ booth MSILaptop ថ្មីច្រើនហើយឆ្នាំនេះគឺសឹងតែគ្រប់ brand ធំៗដែលគាត់ឆលជើងនៅលើទីផ្សារហ្នឹងគឺគាត់បដោតទៅលើ AI ដូចថាសប្តាហ៍ថ្ងៃនេះវិស័យ AI យើងគឺឡើងខ្ពស់ទៅខ្លាំងមែនតើហើយតម្រូវការ AI វាសឹងតែមានគ្រប់អស់ហើយបើអ្នកទាំងអស់នេះអត់ចាប់អារម្មណ៍ទេជុំវិញខ្លួនយើងគឺសឹងតែ AI มันសំខាន់ទូសាប់នេលកាយទេឲ្យតែយើងបើកមកមាន app វាជំនួយយើងបានគ្រប់អីដែលយើងចង់បានហ្នឹងគឺ AI ហើយចឹងគេបង្រឹងលើអានឹងឯងហើយ laptop ក៏មាន AI ដែរតិចទៀតគឺមកអស់ហើយ MSI ទាំងទូទាំងធំទាំង gaming ទាំងអីហ្នឹងគឺមានទាំងអស់ហើយជុំវិញពត់ជុំវិញ boot MSI ហ្នឹងសត្វតក្រុមហ៊ុនធំធំអ្នកទាំងអស់គ្នាហើយនេះខ្ញុំថតជាប់ Lisa បើអ្នកទាំងអស់គ្នា class score ខ្លះអត់គឺគាត់មិនទូទេគាត់គឺជា CEO ក្រុមហ៊ុន AMD អានេះបន្ទាប់ពីយើងនៅ MSI ហើយគឺខ្ញុំដើរចេញពួកគេទុកពេលយើង2ម៉ោងដែរគួរសមអញ្ចឹងយើងដើរខ្ញុំដើរឡើងអស់មក brand ដែលខ្ញុំចង់ឆែកមើលខ្ញុំជួយចិត្តដើរមើលកេះកុំព្យូទ័រគ្រឿងទូចទូចឯងដូចនេះ brand ថ្មីឈ្មោះ Trick Trike I don't know បើសិនជាខ្ញុំនិយាយខុសអធិស្ឋានliquid cooler គាត់សម្រាប់ CPU គឺឡយមែនតើបើថាតម្លៃមិនថោកទេមកទៅពួក software ជាមួយ hardware គេល្អមែនតើនេះប៊ូសជីកបៃបាទមើលតែរូបទៅគឺមនុស្សយន AI នឹងឯងអញ្ចឹងគឺឆ្នាំនេះគឺ AI សុទ្ធតែម្ដង data center ឯហ្នឹងគឺយ៉ាហើយប៊ូសដែលគាត់ថាប្រហែលជាចំណៃភ្នែកអ្នកមើលវីដេអូនេះប្រហែលជាប៊ូសនេះឯងជីស្គីលអញ្ចឹងរាល់ឆ្នាំជីស្គីលគាត់ធ្វើអា event របៀបគេ overclock RAM brand របស់គាត់ហ្នឹងអញ្ចឹងម៉ាស៊ីន custom build ស្អាតស្អាតនេះគឺនៅនឹងទាំងអស់អ្នកទាំងអស់គ្នាស្អាតស្អាតណាហើយម៉ាស៊ីនអាននេះគេហៅថាម៉ាស៊ីនសម្រាប់ build សម្រាប់ល្អមើលណាចឹងថ្លៃហើយប្លែកមិនងាយយើងបានឃើញនៅស្រុកខ្មែរទេដោយសារការចំណាយវាច្រើនអានេះសម្រាប់គេ build គេហៅ showcase ហ្នឹងដល់ពេលចឹងវាស្អាតស្អាតហើយយើងក៏បានឆែកមើល brand កេះផ្សេងផ្សេងបាទកេះក្រោយក្រោយគឺទំនើបហើយយើងអាចឆែកមើលសតនភាពយើងមើលតន័យផ្សេងផ្សេងនៅលើកេះបានហើយកេះចំនួនក្រោយនេះ design ប្រហែលគ្នាស្រដៀងគ្នាប៉ុន្តែតើតើយើងឆោចូលមើលទៅលម្អិតយើងឆ្កឹះឆ្កៀលយើងដោះមើលទៅមិនដឹងថាវាខុសគ្នាហើយ brand ក៏ជា brand ថ្មីដែរដែលបាននៅដំណើរការទីផ្សារមួយរយៈហើយតើតើអ្នកគាត់រៀងមានលុយគាត់ចង់ build កេះកុំព្យូទ័រថ្លៃថ្លៃគាត់ប្រើថ្លៃបន្តិច brand នេះប៉ុន្តែស្អាតអញ្ចឹង2 2ម៉ោងបន្ទាប់មកចប់ហើយគឺយើងបានធ្វើដំណើរចេញពី exhibition center ហ្នឹងហើយកុំចិត្តយើងគឺបានចប់ 100% គេធ្វើច្រើនថ្ងៃប៉ុន្តែយើង visit តែមួយថ្ងៃទេចេញពីហ្នឹងមកគឺយើងគេហៅថាទៅ dinner អឺខ្ញុំមកដូចអត់ចាំឯងពេញថ្ងៃនោះដូចជា dinner គេហើយនេះសើទៅទេសភាពគេថាតាមផ្លូវស្អាតណាអ្នកនរគ្នានេះដាក់គៀមួយនេះបែរជាសន្តាគារធំនេះ dinner ត្រូវហើយគឺយើងទៅណៃ market នៅក្បែរនឹងជីប្រហែលជា15 10នាទីទៅមនុស្សច្រើនអស់ហើយនេះហើយ street food គឺងាយងាយរបស់ស្រួលញ៉ាំស្អីក៏មានដែរហើយខ្ញុំថតឲ្យអត់នេះមើលនេះគឺចង់ឲ្យមើលថាមានសម្រាមទេស្អាតណា clean street គេគឺ clean មែនតើហើយយើងញាក់ឆោត្រង់ជួរតាមទិញមន់មន់គេនឹងគេដំឲ្យសបែកហើយគេយកមួយបំពងមួយកោឆ្ងាញ់ណាស់អ្នកនរគ្នាហើយថោកថោកទេ street food នៅនេះថោកថោកណាស់បើថាយើងដូរលុយយកមកលេងវិញចឹងគេថាយើងដូរលុយដើម្បី trip ហ្នឹងគឺសឹងអសល់បើមិនជាយើងញ៉ាំតែ street food កប៉េកប៉ុកយើងអត់ចូលហាង
បាទចានេះដូចជាថ្ងៃបន្ទាប់ហើយថ្ងៃបន្ទាប់ដូចជាថ្ងៃទី5ហ្នឹងនេះថ្ងៃទី5ហួសថ្ងៃយើងជួញខ្ញុំជិតតិចមួយថ្ងៃថ្ងៃទី5ហ្នឹងគឺយើងធ្វើដំណើរគេថាចាប់ពីថ្ងៃខ្ញុំជិតតិចមកគឺយើងឈៀលយើងរីឡាក់ហើយ schedule ខាងធូរគាត់បានរៀបចំឲ្យហ្នឹងគឺលយនេះដូចជាយើងធ្វើដំណើរទៅមើលកន្លែងដែលភ្នំភ្លើងវាផ្ទុះហើយវាមិនសល់នៅរបៀប shape ឬក៏រូបរាងថ្មចម្លែកចម្លែកអីចឹងណាវាជាកន្លែងទេសចរមួយដែរសម្រាប់ទីក្រុងហ្នឹងតំបន់ហ្នឹងនេះទៅដល់វានៅរបៀបដូចណាកែងសមុទ្រចឹងណាវាមានឆ្នេរមានអីចឹងហើយ fresh ហើយទៅដល់នោះគឺស្ថានភាព20ជាងទេ22 25 27អីចឹងណាហើយវាភ្លៀងមកសាច់សេចសេចហ្នឹងទៅអូត្រជាក់ស្រួលខ្លួនដែលថាយើងស้อมប្រហែលខែនេះនៅខ្មែររៀងក្តៅដល់ពេលទៅដល់នោះត្រជាក់ចឹងទៅរៀងពេញចិត្តខ្ញុំពេញចិត្តស្ដងហ្មងចឹងយើងទៅដល់នោះមានអីអ្នកនេះយើងសាច់ seeing ថតរូបស្អាតស្អាតថតរូបឲ្យគ្នាជាមួយអ្នកផ្សេងផ្សេងខ្មែរក៏ទៅដែរ dealer ផ្សេងហ្នឹងថតហ្នឹងទៅបាទនិយាយគ្នាលេងហ្នឹងទៅបាទក្រុមភ្លៀងកាន់ឆាត់ហ្នឹងទៅហើយនេះគេនឹងថតមើលចឹងទៅវាធម្មតាទេកោះតៃវ៉ាន់វាអត់ធំទេអ្នកនរអញ្ចឹងតំបន់ទីយើងជិះពីមួយទីមួយចំណាយពេលតិចប៉ុន្តែវាស្អាតបើសិនជាយើងខែទៅពេញចិត្តមួយធំជាងអីតែតំបន់អត់ឲ្យខ្ញុំថតឲ្យនេះគឺស្អាតទៅទៅអត់ខុសទេហើយចេញពីហ្នឹងមកមានអីយើងញ៉ាំអាហារពេលថ្ងៃញក់បានថតទេញ៉ាំគ្រឿងសមុទ្រអញ្ចឹងចេញពីថ្ងៃហ្នឹងមកគឺយើងទៅត្រាំទឹកភ្នំភ្លើងអញ្ចឹងអានេះ schedule គេលយមែនតើថ្ងៃហ្នឹងគឺថ្ងៃ relax ហ្មងថ្ងៃសម្រាប់រៀងកាយសម្រាប់ខ្លួនមកឲ្យស្រួលខ្លួនមែនតើហ្មងចេញពីហ្នឹងមកគឺយើងទៅនេះឯងទៅត្រាំទឹកភ្នំភ្លើងហើយទឹកភ្នំភ្លើងហ្នឹងគឺមិនមែនយើងទៅត្រាំនៅកន្លែងភ្នំភ្លើងហ្មងគ្រាន់តែគេបូមមកយកមកទុកចឹងណាអញ្ចឹងគឺគេមាន option 2 1ជាកន្លែងកែ public មួយទៀត private អញ្ចឹងអីដែលខាងគេក្រុមហ៊ុនគេជួលឲ្យយើងហ្នឹងគឺគេដាក់យើងជា private អញ្ចឹងម្នាក់ម្នាក់គាត់មានបន្ទប់មួយមួយសម្រាប់ចូលត្រាំហើយក្លិនទឹកតំណងធំភ្លន់រ៉ែដូចថ្មស្អុយអញ្ចឹងហើយត្រាំឲ្យស្រួលខ្លួនណាអ្នកនាងស្រួលខ្លួនមែនតើវាជួយជំនួយស្បែកសុខភាពស្បែកយ៉ាងដែរអញ្ចឹងអានេះពេលខ្ញុំត្រាំខ្ញុំថតមកបានដែរអញ្ចឹងខ្ញុំឆុងកាហ្វេមួយកែវតែមួយកែវអញ្ចឹងទៅបាទក្តៅក្តៅហើយទឹកហ្នឹងយើងអាចមូលសេរីបានក្តៅខ្លាំងក្តៅមកល្មមក្តៅក្រុមយើងលាយយើងលាយទឹកក្តៅមួយទឹកត្រជាក់ចូលគ្នាទៅបាទគឺមកល្មមហើយទឹកវាហងសសអញ្ចឹងអ្នកនេះរបៀបទឹករ៉ែហើយបន្ទាប់ចេញពីត្រាំទឹកមកគឺយើងចេញពីអាកន្លែងត្រាំទឹកនោះមកគឺមាន Starbucks មួយទៀតនៅលើកំពូលភ្នំហ្នឹងបាទអញ្ចឹងគេដើរទៅហូបកាហ្វេហូបអី relax បន្ទាប់ពីត្រាំទឹកហ្នឹងហើយសិនយើទៅ schedule ថ្ងៃដែលខ្ញុំកំពុងតែនិយាយហ្នឹងគឺឈៀលយើទៅបើថាយើងមានជំងឺយើងអត់ស្រួលខ្លួនយើងសល់អីយើងផឹកច្រើនពីមុនហ្នឹងមួយថ្ងៃអីបាទធ្វើរបៀបនេះទៅគឺឆ្លាស់ខ្លួនសុខភាពល្អហើយមានអារម្មណ៍ថា fresh ដូចយើងវ័យក្មេងជាងមុនចឹងរបៀបចឹងមានកម្លាំងជាងមុនចឹងអញ្ចឹងចេញពីត្រាំទឹកក្តៅមកយើងជិះពាត់ភ្នំមកជុំទៀតញោមបានថតច្រើនទេប៉ុន្តែទេសភាពវាចុះអាប់ច្រើនតែស្អាតតែបានថតតែមកដល់ភូមិមួយទៀតនេះគឺយើងនឹងឡើងទៅ Sky Bar ប៉ុន្តែមិនមែន Sky Bar នៅលើអគារណាគឺនៅលើភ្នំមើលឃើញទៅទីក្រុងទាំងមូលតែម្ដងអញ្ចឹងនេះជាកន្លែងយើងញ៉ាំ dinner អញ្ចឹងយើងឈប់នៅក្រុមនេះសិនដល់សានឡានក្រុងឡើងទៅដល់យើងជិះឡានទៅម្នាក់ម្ដងឡានទូចនេះឡើងមកដល់ហើយទេសភាពបើសិនជាយើងចូលចិត្តការថាយើងចូលចិត្តមើលប្រៃប្រក្សាហើយយើងមើលពីលើមកទីក្រុងគឺត្រូវចិត្តហ្មងហើយនេះគឺស្ដាយយកបានអង្គុយនៅខាងក្រៅដូចថាវាមេឃភ្លៀងជាប់ហ្នឹងអ្នកទាំងអស់គ្នាយើងអង្គុយក្នុងបន្ទប់កញ្ចក់តែនេះខ្ញុំចេញមកថតហើយអ្នកនេះមើលឃើញហ៎រៀបឆាលូភូលអាទឹកតិចតិចចឹងមកហើយមានក្អីមានបង់មានអីស្ដាយគេស្អាតហើយយប់ឡើងនេះគាត់ទៅស្អាតជុំយប់ឡើងវាមានម៉ោងវាយើងចេញមកយើងថតទៅឃើញទីក្រុងឃើញភ្លើងពូទីក្រុងអូស្អាតបាទអញ្ចឹង dinner ថ្ងៃនោះគឺចប់ហើយចប់តែប៉ុណ្្នឹងហើយសម្រាប់ថ្ងៃបន្ទាប់គឺយើងនឹងធ្វើដំណើរទៅអាគារ Taipei 101អាគារដែលកំពុងជាងគេនៅតៃវ៉ាន់ហ្នឹងហើយអីដែលពិសេសគឺអានេះលើកទី1សម្រាប់ខ្ញុំការាបានសាក់លបងចដាយុនដែលលឿនជាងគេនៅលើโลกណាអញ្ចឹង100ជាងជាន់នៅអានេះបើជិះកត់ទេថាបើសិនជាយើងឡើងពិបាកបារគីនឹងឡើងទៅកំពូលប្រហែលជាចំណាយរយៈពេលយូរធុញអញ្ចឹងណាឡើងចុះប្រហែលជា4ម៉ោងអត់ទេចដាយុនគេនឹងដូចជាចំណាយរយៈពេលដូចជា30វិនាទីទេអ្នកនរនេះពីជាន់ទី5រហូតដល់ជាន់ទី89ក្នុងរយៈពេល37វិនាទីអាហ្នឹងតាមអីដែលកាយបានប្រាប់ខ្ញុំលើលើឡានណានេះ
ខ្ទង់ល្បាក់បាក់ប៉ុណ្ណឹងបាទប៉ុន្តែទៀតយើងជួបរបស់ពិតឡើយយើងខ្ញុំបានថតតែតែពេលហ្នឹងចដាយុទ្ធហ្នឹងយើងបិជាតគ្នាដោយសារយើងទៅគ្នាយើងទៅមកក្រុមអញ្ចឹងណាប៉ុន្តែខ្ញុំបានថតបានពេលហ្នឹងខ្ញុំបានកាន់ទូរស័ព្ទថតនេះទៅឯឆក់ឆក់ចូលកន្លែងហ្នឹងវានឹងកំណត់នាទីយើងឃើញហ្មងហើយinterior គេបាទសិតតែកំពូលនៅលើក្បាលសិតតែ installation ណារបៀបផ្កាយ map ផ្កាយនេះឃើញទេមកផ្លែទេអ្នកនរឲ្យហឹងតិចវាហឹងតិចដោយសារសម្ពាធវាឡើងទៅលឿនពេកប៉ុន្តែវាអត់ធ្វើយើងចង់ក្អួតឬក៏អីទេគឺឡើងទៅគឺស្រួលខ្លួនហ្មងប៉ុន្តែគ្រាន់តែវាលឿនខ្លាំងនោះ30ជាងសេខិនទេឡើងដល់80ប្រហែល89ឃើញអត់35 36សេខិនទេអ្នកនរឡើងមកដល់លើចៃដន្យអីថ្ងៃនោះអត់សូវមានសំណាងខ្ញុំអត់សូវមានសំណាងទេមកដល់គឺចុះអាប់ខ្លាំងបាទនេះពពកច្រើនយើងនៅលើពពកទៀតណាអត់បានឃើញទីក្រុងមកកងក្រុមទេបាទអញ្ចឹងមកកុំមមគ្នានាំគ្នាចូលមកក្រុមវិញ shopping អញ្ចឹងខ្ញុំទិញបានគ្រឿងតិចតួចផ្ញើអ្នកផ្ទះដែរហើយបន្ទាប់ពីហ្នឹងមកគឺយើងទៅម៉ាសាបាត់ជើងអញ្ចឹង schedule ថ្ងៃចុងក្រោយនេះគឺឡើងអាគារចុះម៉ាសាបាត់ជើងបន្ទាប់មកគឺយើងទៅdinner party ជាមួយខាងក្រុមហ៊ុន MSI អញ្ចឹង dinner party គេហ្នឹងគឺគេបណ្ដុំដោយ dealer តាមគ្រប់ប្រទេសជាពិសេសគេហៅថា Indo Pacificចាំមើលអាស៊ីប៉ាស៊ីហ្វិកយើងហ្នឹងគឺទៅទាំងអស់ចូលរួមមានអូស្ត្រាលីមានថៃមានឥណ្ឌាមានខ្មែរមានវៀតណាមអីចឹងទៅនេះនេះយើងបានចូលវិញ dinner party របស់គេអឺមហូបឆ្ងាញ់ហើយបាទផឹកមកចាស់ដៃហើយនេះបើនិយាយថាពាក្យផឹកមកចាស់ដៃឃើញផ្ទាល់ហើយបាទជោគរបស់ពិតហើយពេលនេះគឺខ្មែរយើងប្រកាយផឹកមែនបាទប៉ុន្តែចូលមកដល់ឆាកអន្តរជាតិគឺផឹកអត់ឈ្នះគេទេកន្លែងនេះគឺdrinking game គឺដាក់អាកៅប៊ីយ៉ាធំធំ2អាប្រហែលមកឆ្អាមកៅ1កៅយើងកាន់2កៅយើងផឹកអស់អញ្ចឹងបែកខាងឆ្វេងអីដែលខ្ញុំថតហ្នឹងខ្មែរ4នាក់ហើយ4នាក់ទៀតឆ្វេងទៀត4នាក់ខាងស្ដាំយើងមើលពីជ្រុងខ្ញុំថតហ្នឹងទៅគឺមានទីមានអីចឹងទៅហើយចាំមើលជាក់ស្ដែងទៅបាទគាត់អូគឺអស់មកកៅហ៎គឺមួយទៀតអស់2កៅបាទហើយខ្មែរយើងនោះអត់ទេបាទមុំតអស់មកកៅចង់មកវិញហើយចង់ច្រែលមកវិញអត់ឈ្នះទេបាទឃើញគេលើកដៃអញ្ចឹងគាត់ថាយើងត្រូវការហ្វឹកហាត់ថែយើងអត់តន់ដល់បងសុកគេបងមកសុកគេប្រកែគាត់ឆ្កពីកៅដូចចាក់ទឹកចូលពីងអញ្ចឹងបាទអត់មានអីពិបាកមិនតិចសោះហ្មងស្រួលមែនតែនហ្មងបាទហើយចប់ពី dinner party ហ្នឹងមកគឺយើងតទៅ sky bar ហើយ sky bar នេះគឺឈៀលទេគាត់និយាយគ្នាលេងហ្នឹងទៅហើយខ្ញុំរត់មកថតទេសភាពឲ្យអ្នកអស់នេះមើលគឺយើងអាចឃើញទេសភាពអាគារថៃប៉ែ101ហ្នឹងពីខាងក្រោមទៅព្រោះយប់ឡើងគេបើកភ្លើងស្អាតមែនតែនគុកហៀងដែរអាគារហ្នឹងគឺដូចអាស័យហ្គាយគាត់ប្រាប់ថាដូចដងអាស័យអានេះខ្ញុំលើកកៅអ្នកអស់នេះមើលហ្នឹងទៅបញ្ចប់ vlog ធំហ្នឹងឯងចានេះគឺជាបទពិសោធន៍មួយដែលខ្ញុំធ្វើតតាមកសុកកៅមកតាមក្រុមហ៊ុន MSI ក៏យើងជា dealer មួយដែរបើសិនអ្នកអស់នេះត្រូវការ laptop MSI hardware MSI ឬក៏របស់ MSI ណាមួយអាចឆែកមើលទៅ link នៅក្នុងខាងក្រោម page TK Custom Computer ហ្នឹង website ហ្នឹងតម្លៃនៅលើហ្នឹងទាំងអស់អានេះខ្ញុំចង់និយាយថាខ្ញុំធ្វើនេះដោយសារខ្ញុំគិតថាមួយខ្ញុំបានប្រម៉ូទឲ្យអ្នកអស់នេះស្គាល់ពីហាង computer មួយទៀតចង់ហ៊ានធ្វើ style vlog voice over ពូជាទូទៅពេលខ្ញុំដើរលេងក៏ខ្ញុំអាសាថតដែរវីដេអូខ្លីៗចេះប៉ុន្តែខ្ញុំអត់ដែរចងយកមកនិយាយអញ្ចឹងទេចានេះគឺទី2ដែរស្អាលើកមុនធ្វើ voice over ជិះម៉ូតូឥឡូវ voice over ដើរលេងហើយមានអីទៀតអញ្ចឹងសូមអរគុណមែនតើសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បើសិនជាមានឱកាសមានពេលមានលុយអ្នកអនសំចៃទៅពេលខ្លះដើរលេងទៅសុខក្រៅមិនមែនតែបានតែសុបាយទេវាបើកភ្នែកយើងឲ្យឃើញនៅបរិយាកាសថ្មីបបិសោតថ្មីដែលវាខុសពីអីដែលយើងឃើញដែរនៅក្នុងប្រទេសយើងចឹងយើងអាចបានរៀនអីថ្មីដែរជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ